សារក្រមសម្រាប់ชาวโลกเดเรชូវិនអតីតមន្ត្រីប៉ូលីសជាហេតកតសម្រាប់លោកចော့ត플ොយបានធ្វើការស្វែងគុំដោយការរំជួលចិត្តចម្រោះក្នុងចំណោមវងមនុស្សប្រមូលផ្ដុំគ្នានៅកន្លែងលោកស្លាប់ក្នុងក្រុងមីនីអាប៉ូលីសនេះជាមនុស្សសេចក្តីតនារួមរបស់មនុស្សរាប់លានអ្នកនៅជុំវិញពិភពលោកដែលមើលការកាត់ទោសនេះលោកស្រីមីសែលបាសឆាលតអគ្គស្នងការជំនាញខ្លួនថា ដោយតែគណៈវិនិច្ឆ័យបានទទួលស្គាល់ផតាងក្នុងរឿងក្តីនេះមានច្បាស់ក្រឡាយលទ្ធផលផ្សេងពីនេះគឺជាការចំអកអយុត្តិធម៌ប៉ុន្តែសម្រាប់ជនរងគ្រោះដើមគណនាក្រាហ្វិកនឹងគ្រួសារគេរាប់មិនអស់នៅអាមេរិកនិងនៅទូទាំងពិភពលោកការប្រយុទ្ធដើម្បីយុត្តិធម៌នៅតែបន្ត អ្នកសារព័ត៌មានអង់គ្លេសកាលពីថ្ងៃពុធនាយករដ្ឋមន្ត្រីអង់គ្លេស Boris Johnson បានសម្ដែងការគោរពសាកម្មតក្នុងមេនណាប៉ូលីសបានផ្ដល់ជាថ្ថដល់ក្រុមគ្រួសារនៃមរណភ័ក្រលោក George Floyd ហើយខ្ញុំដឹងថាអ្នកសារព័ត៌មានអង់គ្លេសទាំងមូលគិតអំពីពួកគេឃាតកម្មលើលោក George Floyd បានដាលឲ្យមានការតវ៉ា Black Lives Matter ជុំវិញពិភពលោកសកម្មជនអង់គ្លេសលោក Lorraine Hugh ជួយរៀបចំបាតកម្មនៅក្រុង Bristol លោកថា ខ្ញុំមានកថាវានិយាយរឿងត្រូវអបអរសតោទីនៅពេលនេះលូត្រាមីនជាអ្នកតូទាំងសកលលោកហើយទីក្រុងជាក្រុងត្រូវដុតទើបមានយន្តធរខ្ញុំមានការតកស្រុតបន្តិចនៅថ្ងៃនេះព្រោះមានការរំភើបខ្លាំងពេកអំពីការសម្រេចនេះរដ្ឋាភិបាលបារាំងទទួលស្គាល់សារក្រមដ៏សំខាន់នេះលូកាវរៀលអាតាល់แนะនាំពាក្យរដ្ឋាភិបាលបារាំងថា qui a frappé monsieur Floyd Sartre de camp dans un tot de Carlang Lloyd Floyd bam un acte de me d'intention hôp pi prom d'Amérique. ហើយវាច្បាស់ណាស់ថាការសម្ដែងបរបស់លោកកាលលបីខ្ទោគ្រា hôp pi prom d'Amérique. ហើយនេះជាអ្វីដែលខ្ញុំចង់និយាយក្នុងស្វាកម្មនេះ។នៅប្រទេសអាហ្វ្រិកខាងត្បូងពួកអ្នកក្រុង Johannesburg បានប្រាប់ VOA ថាពួកគេស្វាកម្មផ្សារកម្មនេះលោក Thomas De Bia ថា Justice was served. និយាយទៅត្រង់តែខ្ញុំមិនគិតថាវាជារឿងត្រឹមត្រូវទេ។ គូតមេវិធីផ្សេងទៀតដែលយើងអាចរៀបរៀងបញ្ហានេះគំឲ្យកើតមានឡើងនៅពេលអនាគតខ្ញុំសប្បាយដែលមានយុទ្ធធម៌គំគថារឿងនេះបានដាក់ក្នុងចិត្តមនុស្សនៃផ្នែកផ្សេងៗនៅក្នុងពិភពលោកទីបញ្ចប់យុទ្ធធម៌មានជាដំបងសម្រាប់ក្រុមគូរសាលោកចាចផ្លោយហើយវាក៏សម្រាប់មនុស្សជាច្រើននៃជំវិញពិភពលោកផងដែរដែលបានធ្វើទូការឈឺចាប់និងកំហឹងពីរដ្ឋាភិបាល Washington ខ្ញុំឈឹងពូជិន VOE